បាទសួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រម៉ាកម៉ាគីតាដែលមានលេខកូដ FS 4200បាទយើងមើលរូបរបស់វាគឺជាប្រភេទម៉ូទ័របាញ់វិសបាទបាញ់វិសណាបងប្អូនទាំងគ្នាបាទហើយនៅនេះគឺមាន logo អ៊ីស្លង់ពីរជាន់ variable speed វិលទៅមុខថយក្រោយមាន pool LED យ៉ាងម៉ោតណាអូខេតែគ្នាបាទឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ drywall បាទ screw drywall បាទ drywall screw drywall គឺជាប្រភេទម៉ូទ័របាញ់វិសពីដានណាបាញ់វិសពីដានអូខេយើងបើកប្រអប់បាទខ្ញុំមានសាប់ផៃនៅនាវិកាប្រើប្រាស់ទាំងមកណាបាទក្នុងនេះមានបាទបានតនីសាប់ផៃណែនាំពីការប្រើប្រាស់បាទ logo brand Makita ក្បាច់ខាងនេះវិញគឺបាទMakita FF 4200ណា 220V បាទប្រើភ្លើង 220V 2.7 ampere ហ្វ្រេកង50 60Hz សីអនុភាព570W ណា570W អូខេណាចំនួនចំរូបវាបាទអញ្ចឹងម៉ូទ័រនេះជាប្រភេទម៉ូទ័របាញ់វិសពីដានណាបងប្អូនអ្នកគ្នានៅពេលដែលយើងរុញអុកពីដានគឺបាទវាធ្វើការបាញ់វិសហើយបាទស្មើជាមួយនឹងពីដានទៀតបងប្អូនអ្នកគ្នានេះហើយយើងអាចសេរ៉េវាបានទៀតនេះកន្លែងសេរ៉េឲ្យវាលឹបជាងបាទពីដានឬក៏ឲ្យវាលៀនជាងអញ្ចឹងណាបាទយើងសេរ៉េតាមហ្នឹងមកបាទហើយកន្លែងនេះគឺតពក់ជាមួយនឹងតពក់មួយនឹងខ្សែក្រវ៉ាត់ឬក៏ចង្កេះខោផ្សេងៗបាទចំនួនជុំរបស់វាគឺ4000ជុំក្នុង1នាទីអញ្ចឹងមកបាទអានេះយើងវិលទៅមុខក្រោយណាសញ្ញាពួយវិលថយក្រោយយើងកាច់មកនេះវិលទៅមុខនេះដល់ពេលយើងកាច់មកនេះវិញបាទវិលថយក្រោយបាទណាបងប្អូនអរគុណអូខេកន្លែងនេះគឺមានស្ពែជាមួយនឹងបាទក្បាលវិសមួយបាទហើយវិសមួយបាទបាទអញ្ចឹងបងប្អូនអរគុណបាញ់វិសបាទយើងចង់បាញ់វិសដៃវិសឈើអីធម្មតាគឺបាញ់បែបនេះបាទតែបើបាញ់វិសពីដានបងប្អូនអរគុណដាក់នេះមកឬក៏បាទបាញ់វិសឈើវិសនេះយើងដាក់ខាងគេនេះណាយើងរុញនៅក្រោមនេះបាទយើងដាក់នៅក្រោមនេះនៅពេលដែលយើងធ្វើការបាញ់វិសដែកបាទបាញ់វិសឈើបាទបាញ់វិសសង្កសីផ្សេងៗណានៅពេលដែលយើងបាញ់វិសបាទពីដានយើងបាទយើងដកនេះចេញមកអូខេណៃល្អមែនបាទយើងដកហ្នឹងដាក់ចូលមកបាទអូខេណាឃើញវាលៀនណាចឹងយើងបន្ធូរវាតិចមកបាទយើងបបលវាឲ្យលឹកវិញបាទនេះចាំមើលតាមបន្ទាត់នេះបងប្អូនវាលៀនមកវិញគឺវាលៀននេះបាទវាលៀនមកអញ្ចឹងយើងចង់ឲ្យវាលឹបខ្លាំងគឺយើងបវលនេះឲ្យវាលឹបក្បាលវាចូលតែបើយើងចង់ឲ្យក្បាលវាស្មើយើងបវលតាមហ្នឹងមកបាទយើងស្មានទៅលើកាងារយើងចាក់ស្ដែងអូខេបាទអឺម៉ូទ័រនេះគឺមិនមែនត្រឹមបាញ់វិសពីដានមួយទេយើងអាចបាញ់វិសជាមួយនឹងអ្វីដែលត្រូវការបាទផ្ទៃវាស្មើគ្នាបើថាដូចជាលក្ខណៈថាឈើយើងពេលខ្លះយើងអាចរុញហួសយ៉ាងទៅតែប្រភេទនេះគឺយើងរុញទៅវាទៅទៅធំនេះហ្មងនេះវាទៅទៅធំហ្នឹងហ្មងណាបងប្អូនអ្នកគ្នាបាទគឺអែមមែនតែនសម្រាប់ការបាញ់វិសបាទពីដានបាទគឺអែមណាសម្រាប់ម៉ូទ័រមួយនេះបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ម៉ូទ័រដែលមានលេខកូដបាទFF 4200ខ្ញុំមានប្រាប់ទេសម្រាប់បងប្អូនដល់គ្នាមានចំណាប់អារម្មណ៍អាចខមមិននៅខាងក្រោមវីដេអូឬក៏ចង់សាកជាមួយនឹងផលិតផលនេះហើយដើម្បីឲ្យដឹងពីគុណភាពណាអូខេបាទអរគុណច្រើនបងប្អូនទាំងគ្នាបាយបាយ